ខ្មែរដូចគ្នាក៏មិនប្រាប់ហើយធ្វើម៉េចបានវាជាភាសាខ្មែរចឹងនេះត្រូវតែប្រាឌីថេកគ្រាន់តែចុចផ្កាយ107ផ្កាយ6ត្រង់ជ្រុងហើយចុចបញ្ជូនទូរស័ព្ទទៅរក Call Center ក៏ជាភាសាខ្មែរដែរណាសូមចុច Like ទំព័រ Facebook Dithek កម្ពុជាណាដើម្បីតាក់ទងគ្នាងាយស្រួលឡើង Dithek ប្រព័ន្ធទូរស័ព្ទចំណាត់ថ្នាក់លេខ1ដែលជួយចិត្តជំនាញខ្មែរជាងគេបំផុត